ប្រហែលថ្ងៃហ្នឹងគឺខ្ញុំអត់បានគេងទេហើយដល់ថ្នាក់ផឹកថ្នាំងុយគេងហើយអត់គេងទៀត។ បាទមូលហេតុអីអូន? ដល់ថ្នាក់ស្ដាយលុយ បាទ ស្ដាយលុយខ្ញុំខំរកពិបាកមកហើយក្នុងមួយថ្ងៃគឺខ្ញុំចាយតែ2500ខ្មែរទេ។ បាទ អ្នកជឿមិនជឿគឺខ្ញុំអត់ដឹងនិយាយថាម៉េចទេ។ ស្ថានភាពរបស់គាត់ជាក់ស្ដែងគឺនេះថាឃើញថាអាឡែស៊ីស្បែកអាឡែស៊ីអីទៀតដោយសារតែគាត់គិតច្រើនមែនទែនហើយមិញហ្នឹងលោកអត់មិញហ្នឹងអត់មានលុយនៅក្នុងខ្លួនទេមិញហ្នឹងណាអស់លុយអាលីងនៅក្នុងខ្លួនអត់មានទេ។ ចា។ ចុះមិញថាលោកអត្តការមិញគាត់ថាគាត់ឲ្យបង100000ទិញថ្នាំទៀត។ ចាគាត់ឲ្យ100000ទិញថ្នាំ។ ត្រូវបានកម្លាំងសមត្ថកិច្ចឋានរិស័យកែវគឺបានធ្វើការសហការជាមួយនឹងកម្លាំងព្រំតងកម្រិតស្រាលរបស់ស្នងការនគរបាលរាជធានីភ្នំពេញគឺបានធ្វើការតាមប្រមាញ់និងខត់ខ្លួនជនសង្ស័យបានចំនួន3នាក់គឺរហូតដល់ខេត្តសៀមរាបឯណោះប្រិមិត្តតាមប្រមាញ់ជនសង្ស័យខាងលើនឹងគឺរហូតដល់5ខេត្តឯណោះប្រិមិត្តឲ្យទៅបានធ្វើការខត់ខ្លួន។ ចឹងក៏ខ្ញុំចង់បកទៅវិញអ្នកដែល comment ថាខ្ញុំអូស្រីក៏ជឿធ្លុដាក់លុយទុកដាក់អឺមិនចេះទុកដាក់ដោយសារតាខ្ញុំភ័យប្រហែសមកពេលហ្នឹងកុំឲ្យអ្នកផ្សេងធ្វើដូចខ្ញុំទៀតដកលុយពីធនាគារអស់អស់ដាក់ក្នុងខ្លួនអរគុណដល់សមត្ថកិច្ចគ្រប់ជាន់ថ្នាក់ទាំងអស់ដោយថាដែលសឹកស្វែងជួយខ្ញុំដែលរកលុយបានមកវិញហ្នឹងខ្ញុំអរគុណអរគុណខ្លាំងមែនទែនអរគុណថ្នាក់ដឹកនាំធំមែនដែលបានជួយខ្ញុំគឺឃើញបានឃើញលុយជប៉ុនហើយនិងលុយដុល្លារបានមកខ្លះចា។ ហ្នឹងហើយម៉ូតូ ម៉ូតូទូរស័ព្ទខ្សែកខ្សែដៃអញ្ជៀន។ បាទជនសង្ស័យវាយកលុយទៅទិញហ្នឹងណា។ ចា។ ហើយដកហូតបានម៉ូតូក៏ដូចជាហើយសំអាភិរៈមានតម្លៃក៏ដូចជាចិញ្ចៀនបាទអញ្ជៀនមានអញ្ជៀនខ្សែដៃខ្សែកផ្សេងផ្សេងបាទនេះថាចោលវាមានកំណត់ដែរវាបានលុយយកទៅវាយកលុយហ្នឹងទៅទិញណែមាសបាទយកលុយទៅទិញមាសទៅទិញម៉ូតូប្រិមិត្តបាទវាអត់យកលុយទៅលេងល្បែងបើប៉ះចោលលេងល្បែងចោលញៀនថ្នាំអីចាប់ហើយបាទលុយហ្នឹងដឹងទៅរត់នៅណាទេលុយប្រហែលជាប្រហែលដែរបង? លុយជប៉ុន120ម៉ឺនយេនជាងហើយលុយដុល្លារ13600ចា។ វាមិនដល់30000ទេ? ប៉ុន្តែខ្ញុំស្លន់។ ខ្ញុំស្លន់ណា។ ចាខ្ញុំ ប៉ុន្តែលុយហ្នឹងមិនដល់30000ដុល្លារទេណា។ ចា។ បាទ។ ព្រោះអីប៉ូលីសសួរនាំថាអូលុយហ្នឹងលុយយេនប៉ុន្មានខ្ញុំថា220ម៉ឺនយេនជាងក៏ពិតខ្ញុំស្លន់ទេក៏ពិត100ម៉ឺនយេនជាង120ម៉ឺនយេនជាង 120ម៉ឺនយេនជាងណា។ ចា។ ក្រោយពីគ្នាបាត់លុយហើយអាមានមតិរិះគន់មកកាន់គាត់ចន់បលិចគាត់ធ្វើឲ្យគាត់នឹងគឺប្រហែលថ្ងៃនេះគឺដេកមិនលក់បក់មិនហើយទេហើយជាពិសេសទេមកសួរខ្ញុំរហូតប្រិមត្តទូនជនហើយខ្ញុំតែងតែនិយាយលើកទឹកចិត្តគាត់និងប្រាប់គាត់ថាកម្លាំងសមត្ថកិច្ចលោកកំពុងតែព្យាយាមនៅក្នុងការតាមចាប់ជនសង្ស័យខាងលើនឹងហើយបាទគាត់ដេកមិនលក់ទេប្រហែលថ្ងៃនេះដូចបងប្អូនយើងបានឃើញស្រាប់ហើយបាទឡើងស្គមស្គាំងឡើងរីងរៃទេម្ដងអាថ្ងៃដែលខ្ញុំជួបគាត់ដំបូងឃើញថាសាច់ឈាមរបស់គាត់គឺអសោះថ្លាខ្លាំងមែនទែនប្រិមិត្តបាទហើយជនសង្ស័យខាងលើក្រោយពីកម្លាំងសមត្ថកិច្ចចាប់បានហ្នឹងគឺបានធ្វើការសួរនាំនិងសួរចម្លើយទៅថានៅពេលដែលជនសង្ស័យយកឲ្យចូលទៅធ្វើសកម្មភាពក៏ហាបន្ទប់ហ្នឹងគឺលុយហ្នឹងគឺដាក់គាត់ដាក់នៅកដាលវាលឲ្យឃើញតែម្ដងបាទហើយចោលធម្មតាបាទចូលទៅគាត់ថាឃើញលុយបាទមិនដឹងថាសบายចិត្តមិនវិញទេប្រិមិត្តទូទាំងជនបាទយកទៅដើរស៊ីចាយអស់ប្រាក់មួយចំនួនហើយជនសង្ស័យហ្នឹងគឺបានយកលុយបាទយកលុយហ្នឹងយកទៅទិញម៉ូតូ ADV បាទស៊េរីទំនើបបាទថ្មីសាឡាងមួយគ្រឿងក៏ដូចជាទិញខ្សែកបាទអាទិញជៀនបាទទិញខ្សែដៃផ្សេងផ្សេងក៏ដូចជាទូរស័ព្ទលុយរបស់គាត់គឺចាំទៅដកនៅតុលាការដោយសារតែកម្លាំងសមត្ថកិច្ចគឺគាត់អត់តហ៊ានបកគលឲ្យទេប្រិមិត្តគាត់ចិញ្ចឹមប្អូនមួយដោយថាអត់ទៅគ្រប់បានទេប្អូនរបស់គាត់អ្នកមីងដែលត្រូវជាម្ដាយគាត់យ៉ាងម៉េចដែរប្អូន? គាត់វិញ។ គាត់វិញណែណា។ ចាជំងឺ ហើយថ្ងៃនៅប្រហែលនេះ? ម៉ាក់គាត់នៅផ្ទះមួយប្អូនខ្ញុំហើយនឹងអាពៅហើយពេលខ្លះនៅតែពីរនាក់។ នេះប្អូនពូណា។ ចាពៅ។ បាទ។ បាទគាត់អត់គាត់យ៉ាងម៉េចដែរបង? របៀបក្មេងអត់គ្រប់ទឹកហ៎បង។ គាត់អត់សូវគ្រប់គាត់លក្ខណៈថាគាត់ autism ហ៎? ចា autism។ ទឹកយិនសិនម៉ាអ៊ីអ៊ីជាផលិតផលកូរ៉េសុទ្ធ100%ជួយទៅដល់បងប្អូនដែលមានបញ្ហាសុខភាពដូចជាកម្លាំងចុះខ្សោយគេងពុំសូវលក់ចុករោយតាមសន្លាក់ឆ្អឹងឧស្សាហ៍ឈឺក្បាលវិលមុខគ្រុនកុសខ្យល់ញឹកញាប់ពិបាកបត់ជើងនិងបញ្ហាសុខភាពជាច្រើនទៀតជាវទឹកយិនសិនម៉ាអ៊ីអ៊ីថ្ងៃនេះក៏ដូចជាចូលជាតំណាងលក់អាចទំនាក់ទំនងតាមរយៈ page និង Telegram នៅខាងក្រោមនេះ។ គ្រប់ជំរាបសួរទៅកាន់ប្រិមត្តទូទាំងជនជាទីគោរពក្នុងគណៈវេលាព្រឹកថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2025ខ្ញុំបាទទេពនរួមនឹងក្រុមការងាររបស់ TP News កំពុងតែមានវត្តមាននៅក្នុងចំណុចអធិការដ្ឋាននគរបាលខណ្ឌរិស័យកែវបាទប្រិមត្តទូជនសូមបញ្ជាក់ជូនបងប្អូនយើងផងដែរកាលពីថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2025បាទគឺមានជនសង្ស័យមួយក្រុមបានធ្វើសកម្មភាពនៅក្នុងការកោះបន្ទប់នារីម្នាក់ខាងលើគឺយកនៅថវិកាគឺចំនួន30000ដុល្លារដែលស្ថិតនៅក្នុងសង្កាត់ទួលសង្កែទី1ខណ្ឌរិស័យកែវរាជធានីភ្នំពេញបាទរហូតមកដល់ពេលនេះគឺត្រូវបានកម្លាំងសមត្ថកិច្ចបាទខណ្ឌរិស័យកែវគឺបានធ្វើការសហការជាមួយនឹងកម្លាំងព្រំតងកម្រិតស្រាលរបស់ស្នងការនគរបាលរាជធានីភ្នំពេញគឺបានធ្វើការតាមប្រមាញ់និងខត់ខ្លួនជនសង្ស័យគឺបានចំនួន3នាក់គឺរហូតដល់ខេត្តសៀមរាបឯណោះប្រិមត្តទូទាំងជនបើតាមការបញ្ជាក់ពីកម្លាំងសមត្ថកិច្ចគឺថាប្រហែលថ្ងៃនេះគឺលោកបានព្យាយាមខ្លាំងមែនទែននៅក្នុងការ តាមប្រមាញ់ជនសង្ស័យខាងលើហ្នឹងគឺរហូតដល់5ខេត្តឯណោះប្រិមិត្តទូទាំងជនបាទហើយទើបធ្វើការខកខ្លួនបានបាទប្រិមិត្តទូទាំងជនគឺដោយអនុវត្តតាមបទបញ្ជាដោយមើងម៉ាត់ពីឯកឧត្តមឧត្តមសេនីយ៍ឯកបាទហើយជួននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញនិងកម្លាំងអធិការដ្ឋាននគរបាលខណ្ឌឫស្សីកែវគឺដឹកនាំទៅដោយលោកហៀងសារ៉េតបាទគឺលោកគឺបានធ្វើការស្វាត់ស្វែងខ្លាំងមែនទែនក្នុងរយៈពេលប្រហែលនៅថ្ងៃនេះហើយដូចបងប្អូនយើងបានដឹងស្រាប់ហើយក្រោយពីមានការផ្សព្វផ្សាយទៅក៏មានមតិមួយចំនួនបានធ្វើការរិះគន់មកកាន់ប្អូនស្រីបាទយ៉ាងភ្លុកទឹកយ៉ាងភ្លុកដីតែម្ដងដោយសារតែគាត់ធ្វើការទុកដាក់លុយនេះគឺមានការធ្វេសប្រហែសខ្លាំងមែនទែនប្រិយមិត្តទូទាំងជនយើងបាទក្រោយពីគ្នាបាត់លុយហើយបាទមានមតិរិះគន់បាទរិះគន់មកកាន់គាត់ចន់បលិចគាត់បាទធ្វើឲ្យគាត់នឹងគឺប្រហែលថ្ងៃនេះគឺដេកមិនលក់បក់មិនហើយទេគឺគាត់បានព្យាយាមក្នុងការជាពិសេសទេមកសួរខ្ញុំរហូតប្រិយមិត្តទូទាំងជនហើយខ្ញុំតែងតែនិយាយលើកទឹកចិត្តគាត់និងប្រាប់គាត់ថាកម្លាំងសមត្ថកិច្ចលោកកំពុងតែព្យាយាមនៅក្នុងការតាមចាប់ជនសង្ស័យខាងលើនឹងហើយបាទប៉ុន្តែគាត់បាទដោយសារតែមានការស្ដាយទ្រព្យសម្បត្តិរបស់គាត់ស្ដាយលុយរបស់គាត់បាទហើយគឺគាត់ដេកមិនលក់ទេប្រហែលថ្ងៃនេះដូចបងប្អូនយើងបានឃើញស្រាប់ហើយបាទឡើងស្គមស្គាំងឡើងរីងរៃទេម្ដងបាទថ្ងៃដែលខ្ញុំជួបគាត់ដំបូងឃើញថាសាច់ឈាមរបស់គាត់គឺស្រស់ថ្លាខ្លាំងមែនទែនប្រិមិត្តបាទហើយជនសង្ស័យខាងលើក្រោយពីកម្លាំងសមត្ថកិច្ចចាប់បានហ្នឹងគឺបានធ្វើការសួរនាំនិងសួរចម្លើយទៅថានៅពេលដែលជនសង្ស័យយកចូលទៅធ្វើសកម្មភាពបាទណែកោះបន្ទប់ហ្នឹងគឺលុយហ្នឹងគឺដាក់គាត់ដាក់នៅកដាលវាលឲ្យឃើញតែម្ដងបាទហើយចោលធម្មតាបាទចូលទៅគាត់ថាឃើញលុយបាទមិនដឹងថាសบายចិត្តមិនវិញទេប្រិមិត្តទូទាំងជនបាទយកទៅដើរស៊ីចាយអស់ប្រាក់មួយចំនួនហើយជនសង្ស័យហ្នឹងគឺបានយកលុយបាទយកលុយហ្នឹងយកទៅទិញម៉ូតូ ADV បាទស៊េរីទំនើបបាទថ្មីសាឡាងមួយគ្រឿងក៏ដូចជាទិញខ្សែកបាទទិញជៀនបាទទិញខ្សែដៃផ្សេងផ្សេងក៏ដូចជាទូរស័ព្ទបាទនិងទូរស័ព្ទដៃមួយចំនួនផងដែរប្រិមិត្តទូទាំងជនអញ្ចឹងបាននេះថាឯនឹងថវិកាមួយចំនួនមានលុយជប៉ុននិងលុយដុល្លារហ្នឹងបានត្រឡប់យកមកវិញហើយប្រិមិត្តទូទាំងជនហើយឥឡូវនេះយើងមកជួបជាមួយនឹងសម្រាប់សុខភាពវិញគឺយ៉ាងម៉េចដែរ ប្រហែលថ្ងៃហ្នឹងគឺខ្ញុំអត់បានគេងទេហើយដល់ថ្នាក់ផឹកថ្នាំងុយគេងហើយអត់គេងទៀត បាទមូលហេតុអីអូន ដល់ថ្នាក់ស្ដាយលុយស្ដាយលុយខ្ញុំខំរកពិបាកមកហើយក្នុងមួយថ្ងៃគឺខ្ញុំចាយតា2500ខ្មែរទេអ្នកជឿមិនជឿគឺខ្ញុំអត់ដឹងនិយាយថាម៉េចទេដោយសារតាបាយ500ត្រី2000បាទចាខ្ញុំចាយប៉ុណ្ណឹងមែនពេលខ្លះស្លក់3000បាយ500ខ្ញុំរិះថាំមែនតើ បាទ ចាខ្ញុំ ឥឡូវក្រោយពីបានយើងទទួលបានដំណឹងថាកម្លាំងសមត្ថកិច្ចបានធ្វើការខត់ខ្លួនជនសង្ស័យនិងបានយកអធិវការហើយក៏ដូចជាសម្ភារៈដែលជនសង្ស័យទិញទ្រព្យសម្បត្តិដែលជនសង្ស័យបានទិញយកមកហ្នឹងគឺឯបងមានអារម្មណ៍យ៉ាងណាដែរហើយមានអ្វីអរគុណទៅកាន់កម្លាំងសមត្ថកិច្ចដែលខំប្រឹងប្រែងនៅក្នុងការតាមចាប់ជនសង្ស័យ ចាអញ្ចឹងខ្ញុំក៏អរគុណដល់សមត្ថកិច្ចគ្រប់ជាន់ថ្នាក់ទាំងអស់ដោយថាដែលសឹកស្វែងជួយខ្ញុំដែលរកលុយបានមកវិញហ្នឹងខ្ញុំអរគុណខ្លាំងមែនទែនអរគុណថ្នាក់នាំធំមែនដែលបានជួយខ្ញុំ បាទ គឺបានឃើញលុយជប៉ុនហើយនិងលុយដុល្លារបានមកខ្លាំង បាទ ចា នឹងម៉ូតូទូរស័ព្ទខ្សែកខ្សែដៃអញ្ជៀន បាទជនសង្ស័យវាយកលុយទៅទិញហ្នឹងណា ចា បាទហើយមានចូលទៅឃើញមុខជនសង្ស័យនោះ អត់បានឃើញ អត់បានឃើញទេណា ចា ហើយមានអីផ្ដែផ្ដាំទៅកាន់បងប្អូនយើងមួយចំនួនដែលបានបញ្ចេញមតិនៅក្នុងការរិះគន់ក៏ដូចជាមានអ្នកខ្លះមិនត្រឹមតែរិះគន់ទេមានការដែលមើលងាយមកកាន់យើងទៀត ចាអញ្ចឹងក៏ខ្ញុំចង់បកទៅវិញអ្នកដែលខមមិនថាខ្ញុំស្រីក៏ជើធ្លុយដាក់លុយទុកដាក់មិនចេះទុកដាក់ដោយសារតាខ្ញុំភ័យប្រហែសមកពេលហ្នឹង បាទ ចាកុំឲ្យអ្នកផ្សេងធ្វើដូចខ្ញុំទៀតដកលុយពីធនាគារអស់ដាក់ខ្លួន បាទ ចាហើយប្រាប់ទៅទស្សនិកជនថាកុំឲ្យធ្វើដូចខ្ញុំ ណាជួយដែលបញ្ជាក់ពីថ្ងៃកើតហេតុទីមើលគឺនៅពេលហ្នឹងគឺឡៃជនសង្ស័យដែលធ្វើសកម្មភាពកោះបន្ទប់អូនគឺនៅវេលាព្រឹកឬមួយក៏យ៉ាងណា លើគេអ្នកចិត្តនឹងថាបន្ទប់ខ្ញុំហ្នឹងអត់បើកចំហទ្វារតាំងពីម៉ោង11កន្លះ បាទ 11កន្លះយប់ អូតាំងពីម៉ោង11កន្លះនោះណា ចាមានគេឃើញ បាទ ចា អញ្ចឹងគេថាមកទ្វារបន្ទប់ហ្នឹងគឺចំហចោលតែម្ដង ចាចំហដល់ពេលខ្ញុំមកដល់ខ្ញុំស្មានតែខ្ញុំអត់ចាក់សោមែនខ្ញុំភ្លេចមែនដល់ពេលចូលទៅដល់អីវ៉ាន់អររាយហើយខ្ញុំឃើញបាត់លុយខ្ញុំ បាទ ដល់ពេលហើយខ្ញុំក៏ឆាវឡោទៅខ្ញុំស្រែកពេញនឹងទាំងអស់គឺខ្ញុំស្រែក បាទ ដោយសារតែខ្ញុំអស់លុយពីខ្លួនហើយ បាទ ចា អញ្ចឹងនៅពេលហ្នឹងលុយរបស់យើងគឺទុកចោលនៅលើពូក នៅលើពូក មានការផ្សព្វផ្សាយទៅគឺឃើញថាមានបងប្អូនយើងមួយចំនួនបានធ្វើការរិះគន់បងអូនបាទហើយក៏គាត់ក៏បានធ្វើការទៅស្បត់នៅព្រះអង្គដងកាលដើម្បីបញ្ជាក់ពីភាព បាទថាត្រឹមត្រូវរបស់គាត់ភាពច្បាស់លាស់របស់គាត់បាទថាគាត់នឹងពិតជាបាត់លុយគឺចំនួន30,000ដុល្លារពិតមែនណា ចា បាទអញ្ចឹងលុយទាំងអស់គឺបើតាមបងរាប់ហ្នឹងគឺច្បាស់ថា30,000ដុល្លារនេះ ខ្ញុំរៀងវល់វល់អស់ហើយពេលហ្នឹងខ្ញុំស្លន់ខ្ញុំនិយាយលែងត្រូវហើយ បាទ ចា លុយប្រហែលជាប្រហែលដែរបង លុយជប៉ុន120ម៉ឺនយេនជាងហើយលុយដុល្លារ13,600 បាទ ហើយមានលុយខ្មែរ100000 50000 3សន្លឹកហើយមានក្រដាស500005000យេនក្រដាស1000យេនទៀត ប៉ុន្តែបើតាមការបញ្ជាក់ពីប៉ុន្តែបើតាមការស្ប៉ាន់ស្មានពីបងអូនថាលុយហ្នឹងវាចូលចិត្ត30,000ដុល្លារនេះ ចា វាមិនដល់30,000ទេ ប៉ុន្តែខ្ញុំស្លន់ ខ្ញុំស្លន់ណា ចាខ្ញុំ ប៉ុន្តែលុយហ្នឹងមិនដល់30,000ដុល្លារទេណា ចា បាទ ព្រោះអីប៉ូលីសសួរនាំថាអូលុយហ្នឹងលុយយេនប៉ុន្មានខ្ញុំថា220ម៉ឺនយេនជាងក៏ពិតខ្ញុំស្លន់ទេ បាទ ក៏ពិត100ម៉ឺនយេនជាង120ម៉ឺនយេនជាង 120ម៉ឺនយេនជាងនេះ ចា បាទដូចប្រិយមិត្តបានឃើញហើយនៅគឺស្ថានភាពរបស់គាត់ជាក់ស្ដែងគឺបាទនេះឃើញថាអាលាក់ស៊ីស្បែកអាលាក់ស៊ីអីទៀតដោយសារតែគាត់គិតច្រើនមែនទែនហើយមិញហ្នឹងលោកអត់មិញហ្នឹងអត់មានលុយនៅក្នុងខ្លួនទេមិញហ្នឹងណា ចា អស់លុយអាលីងនៅក្នុងខ្លួនអត់មានទេ ចា ចុះមិញថាលោកអត្តការមិញគាត់ថាគាត់ឲ្យបងអូន100000ទិញថ្នាំទៀត ចាគាត់ឲ្យ100000ទិញថ្នាំ បាទអូយប្រិយមិត្តទស្សនិកជនអរគុណទៅដល់លោកអត្តការខណ្ឌរិស័យកែវបាទគឺលោកជូនលុយប្អូនគឺ100000បាទណែដើម្បីឲ្យគាត់ទិញថ្នាំបាទប្រិយមិត្តដោយសារតែអានេះគឺដោយសារតែនីតិវិធីរបស់តុលាការគឺលុយរបស់គាត់គឺចាំទៅដកនៅតុលាការដោយសារតែកម្លាំងសមត្ថកិច្ចគឺគាត់អត់តន់ហ៊ានប្រគល់ឲ្យទេប្រិយមិត្តទស្សនិកជនយើងបាទអញ្ចឹងគឺគាត់ចាំឲ្យគាត់ទៅដកនៅតុលាការដើម្បីយកឯកសារក៏ដូចជាការបញ្ជាក់អីផ្សេងផ្សេងអានឹងតាមច្បាប់បាទជំនាញរបស់សមត្ថកិច្ចអីផ្សេងផ្សេងទៅធ្វើម៉េចអានឹងយើងអត់ដឹងទេប្រិយមិត្តទស្សនិកជនយើងហើយយ៉ាងណាក៏អរគុណទៅដល់លោកអធិការខណ្ឌរិស័យកែវដែលលោកបានធ្វើការជូនប្រាក់ទៅកាន់បងប្អូនស្រីគឺចំនួន100000រៀលដើម្បីទៅធ្វើការទិញថ្នាំដើម្បីឲ្យគាត់បានលេបបាទដោយសារតែប្រហែលថ្ងៃនេះយើងឃើញថាគាត់ស្លេកស្លាំងនិងមានការស្គមស្គាំងខ្លាំងមែនទែនប្រិយមិត្តទស្សនិកជនហើយបើនិយាយទូរស័ព្ទអីតាក់ទងមកខ្ញុំរហូតបាទគាត់ភ័យក៏ខ្លាចតែអត់បានលុយនឹងយកមកវិញបាទហើយខ្ញុំតែងតែនិយាយលើកទឹកចិត្តគាត់ថាអត់អីទេលុយនឹងនឹងបានត្រឡប់យកមកវិញហើយបាទកម្លាំងសមត្ថកិច្ចគឺលោកខិតខំប្រឹងប្រែងនៅក្នុងការស្រាវជ្រាវណាស់បាទជាពិសេសហើយលោកអត្តការខណ្ឌរិស័យកែវនេះបាទគឺលោកស្វិតស្វែងណាស់បាទហើយតាំងពីថ្ងៃកើតហេតុមករហូតប្រិមិត្តយើងគិតមើលថាតាំងពីថ្ងៃកើតហេតុមករហូត5ខេត្តប្រិមិត្ត5ខេត្តល្មមដែលថត់ជនសង្ស័យបាននៅឯខេត្តសៀមរាបហើយយុគមិញហ្នឹងគឺលោកបានហើយចាប់ជនសង្ស័យហ្នឹងយកបាទត្រឡប់មកក៏ដល់ទីក្រុងភ្នំពេញវិញបាទនៅយប់ថ្ងៃទី28បាទហើយដកហូតបានម៉ូតូក៏ដូចជាសំភារៈមានតម្លៃក៏ដូចជាចិញ្ចៀនបាទអញ្ជៀនមានអញ្ជៀនខ្សែដៃខ្សែកផ្សេងផ្សេងបាទនេះមានចោលថាចោលវាមានកំណត់ដែរវាបានលុយយកទៅវាយកលុយហ្នឹងទៅទិញមាសបាទយកលុយទៅទិញមាសទៅទិញម៉ូតូប្រិមិត្តបាទវាអត់យកលុយទៅលេងល្បែងបើប៉ះចោលលេងល្បែងចោលញៀនឆ្នាំអីចប់ហើយបាទលុយហ្នឹងដឹងទៅរត់ណាទេអាប្រិមិត្តបាទឥឡូវមើលបងឯងមានអីណែអរគុណកម្លាំងសមត្ថកិច្ចមើលនិយាយឲ្យម៉ាត់ម៉ាត់មើល ចាខ្ញុំក៏អរគុណក្រុមសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ទាំងអស់ដែលគាត់បានជួយខ្ញុំខ្ញុំអរគុណអរគុណខ្លាំងមែនទែនចេញពីទឹកចិត្តខ្ញុំខ្ញុំមានតែព្រាមដៃ10ទេថាអរគុណគាត់អរគុណ ឥឡូវប្រាប់ពីអារម្មណ៍ខ្លួនឯងមើលតាប្រហែលថ្ងៃហ្នឹងមកយ៉ាងម៉េចដែរអារម្មណ៍នៅក្នុងខ្លួនរបស់យើងទៅក្រោយពីជនសង្ស័យធ្វើការកោះបន្ទប់យកលុយរបស់យើង អារម្មណ៍រៀងវល់វល់ពេញហ្នឹងអស់ហើយ គិតអីអត់ចេញទេណា គិតអីអត់ចេញទេឲ្យនិយាយក៏និយាយលែងត្រូវដែរ យកត្រូវទេ ទេអត់ត្រូវទេ បាទ OK អត់អីអរគុណអរគុណច្រើនបងប៉ុណ្ណឹងចោះបាទប្រិមត្តទូទាំងជនបាទហើយជាចុងក្រោយនេះខ្ញុំក៏សូមផ្ដែផ្ដាំទៅកាន់បងប្អូនដែលទាំងអស់បាទមិនថាទ្រព្យសម្បត្តិមានតម្លៃឬក៏មិនមានតម្លៃអីទេបាទចូលរក្សាទុកនៅទ្រព្យសម្បត្តិរបស់បងប្អូនឲ្យបានគង់វង្សឲ្យបានត្រឹមត្រូវព្រោះអីយើងមិនអាចមើលដឹងទេបាទថាទីកន្លែងណាមានចោលកន្លែងណាមិនមានចោលប្រិមិត្តបាទព្រោះយើងដឹងស្រាប់ហើយនៅប្រទេសណាក៏វាមានចោលដែរប្រិមិត្តទូទាំងជនយើងបាទនៅប្រទេសណាក៏មានចោលដែរបាទអញ្ចឹងយើងត្រូវតែទុកដាក់នៅទ្រព្យសម្បត្តិរបស់យើងឲ្យបានល្អឲ្យបានគង់វង្សបាទហើយក៏ខ្ញុំនៅតែអរគុណទៅដល់កម្លាំងសមត្ថកិច្ចបាទតែគ្រប់បណ្ដាខណ្ឌដែលតែងតែបង្ក្រាបនៅបទល្មើសបាទចោលលួចចោលឆក់ចោលប្លន់នេះបាទយ៉ាងសស្រាក់សស្រាំតែម្ដងប្រិមត្តទូទាំងជនបាទយ៉ាងសស្រាក់ស្រាំតែម្ដងហើយគ្រាន់តែបទល្មើសខ្លះបងប្អូនបាទគឺហើយសមត្ថកិច្ចលោកត្រូវការប្រើពេលវេលានៅក្នុងការបង្ក្រាបជនសង្ស័យគឺមិនអាចថាបាទលួចថ្ងៃហ្នឹងហើយឲ្យសមត្ថកិច្ចទៅចាប់ភ្លាមភ្លាមឥឡូវហ្នឹងគឺมันបានទេបាទពេលខ្លះក៏ត្រូវតែធ្វើការស្រាវជ្រាវពេលខ្លះហើយមិនមានអាចនឹងចាប់បានស្រួលស្រួលទេដោយសារតែជនសង្ស័យហ្នឹងគឺវាមានជើងបាទវាមានជើងសម្រាប់នៅក្នុងការដើរហើរបាទកិច្ចខ្លួនពីកម្លាំងសមត្ថកិច្ច បាទដោយជនសង្ស័យខាងលើហ្នឹងអញ្ចឹងបាទកិច្ចខ្លួនបាទឆ្លងកាត់រហូតដល់5ខេត្តបាទរហូតតែទៅតែធ្វើការខត់ខ្លួនបានហើយសមត្ថកិច្ចដាច់បាយដាច់ទឹកនោះបាទនៅខាងក្នុងនោះបាទដាច់បាយដាច់ទឹកអញ្ចឹងគាត់ខត់ខំប្រឹងប្រែងមែនទែននៅក្នុងការតាមបង្ក្រាបឲ្យនៅជនសង្ស័យនឹងប្រិមិត្តរឿងអញ្ចឹងបានន័យថាមនុស្សគាត់នេះគឺស្មោះត្រង់មិនខ្លាំងមែនទែននៅក្នុងថ្ងៃដែលខ្ញុំបានធ្វើការផ្សព្វផ្សាយគាត់នៅក្បែរនៅនឹងព្រះអង្គដងកាលហ្នឹងបាទគាត់បានបញ្ជាក់ថាគឺគាត់ចិញ្ចឹមប្អូនមួយដែលថាអត់ទៅគ្រប់បានទេប្អូនរបស់គាត់បាទថ្ងៃនេះគាត់នាំមកដែរហើយអ្នកមីងដែលត្រូវជាម្ដាយគាត់យ៉ាងម៉េចដែរបងអូន គាត់វិញ គាត់វិញណែណា ចាជំងឺ ហើយថ្ងៃនៅប្រហែលនេះ ម៉ាក់គាត់នៅផ្ទះមួយប្អូនខ្ញុំហើយនឹងអាពៅហើយពេលខ្លះនៅតែពីរនាក់ នេះបងអូនពូណា ចាពៅ បាទ បាទគាត់អត់គាត់យ៉ាងម៉េចដែរបងអូន របៀបក្មេងអត់គ្រប់ទឹកហ៎បង គាត់អត់សូវគ្រប់គាត់លក្ខណៈថាគាត់ autism ហ៎ ចា autism ហើយឥឡូវកម្លាំងសមត្ថកិច្ចបានធ្វើការស្រាវជ្រាវនៅក្នុងការហើយចាប់ជនសង្ស័យបានយកថវិកាបានមកជូនបងវិញហើយណាបាទហេតុតែធម្មតាទេជនសង្ស័យនៅពេលដែលវាយកទៅវាចាយអស់ខ្លះហើយប្រិមិត្តឥឡូវយើងបញ្ចប់នៅការផ្សាយត្រឹមនេះបាទយើងទុកតួនាទីនេះជូនទៅខាងកម្លាំងសមត្ថកិច្ចដើម្បីបញ្ជូនខ្លួនជនសង្ស័យទៅកាន់តុលាការដើម្បីធ្វើការចាត់ការទៅតាមផ្លូវច្បាប់ផងដែរប្រិមិត្តទូទាំងជនបាទអរគុណណាស់រាល់ពេលកំហុសកជួត្រាំក៏បីក៏សូមខន្តីបេតូសូមអរគុណសូមគោរពលា បញ្ហាគេងមិនសូវលក់ពិសាបាញមិនសូវបានឧស្សាហ៍វិលមកធេងធងខ្សោយកម្លាំងហើយបងប្អូនខ្លះទៀតឧស្សាហ៍កោសខ្យល់ញឹកញាប់ឧស្សាហ៍ធ្វើទុកក្រពះពោះវៀនបត់ជើងពុំសូវទៀងទាត់ហើយពិសេសសម្រាប់បងប្អូនស្ត្រីស្ត្រីដែលរដូវមកពុំសូវទៀងសូមបង្ហាញជូនបងប្អូននៅផលិតផលសុទ្ធពីប្រទេសកូរ៉េដែលមានប្រសិទ្ធភាព100%គឺទឹកយិនសិនម៉ាក់អ៊ីអ៊ីគឺជាផលិតផលដែលទទួលស្គាល់ដោយ FDA របស់សហរដ្ឋអាមេរិកមានការធានារ៉ាប់រងពីក្រុមហ៊ុនលំដាប់ពិភពលោក Samsung មានទទួលស្គាល់ដោយ GMP ធានានូវគុណភាពផលិតដោយស្តង់ដាររួមទាំងមានការទទួលស្គាល់ដោយក្រសួងខ្មែរនិងក្រសួងកូរ៉េរួចរាល់ក្នុងមួយកេសមាន30កញ្ចប់ពុកម៉ែបងប្អូនអាចពិសាបានរយៈពេលពេញមួយខែរីឯតម្លៃត្រឹមតែ38ដុល្លារប៉ុណ្ណោះថែមជូនថ្នាំដុសធ្មេញយិនសិនមួយទីបរបស់កូរ៉េរួមទាំង free សេវាជូនពុកម៉ែបងប្អូនទូទាំងប្រទេសកម្ពុជា។